ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីប៉ុណ្ណេះដើម្បីកើតកើនចម្រើនជាពរជ័យដែលករុណាប្រគុណជាអង្គម្ចាស់ព្រះចៅអធិការវត្តប្រភ្នំព្រមទាំងប្រករណាគ្រប់ព្រះអង្គដែលគង់ក្នុងទីនេះមានទាំងប្រគុណជាអង្គម្ចាស់ព្រះចៅអធិការវត្តមរោមសូមទេវតាថែរក្សាការពារឲ្យសាងភ្នោះបួសបានរហូតដល់ចាស់ព្រឹត្តចាស់ព្រេង សាធុ ឆាន់ចេកលបូតឆាន់ពូតល្បេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវនៅរក្សាព្រះពុទ្ធសាសនាកុំឲ្យអង្គណាសឹកបានในសោះដូចសេចក្តីប្រាថ្នា សាធុ កើតកើនចម្រើនជាពរជ័យដល់យាយដល់តាដល់អាចារ្យដល់ទានិសរាធិបតីសម័យទានប្រធានបុណ្យឯកឧត្តមលោកជំទាវភក្ត្រាប្រព្រឹមញញឹមប្រប្រៃអង្គុយចាំដោយទឹកចិត្តសោមនស្សគ្មានអអន់ទូទុនសពុនចិត្តឯងតែហើយយាយតាក៏អញ្ចឹងដែរដល់តែអាដាមលោកជំទាវនៅហើយមានពីណាហ៊ានទៅចោលនៅតែទាំងអស់គ្នាហើយអាត្មាក៏នៅគេដែរដល់គេនៅដល់ហើយបើដូច្នេះហើយសូមទេវតាជួយថែរក្សាការពារឯកឧត្តមលោកជំទាវញោមញាតិពុទ្ធបរិស័ទទាំងអស់ឲ្យបានសេចក្តីសុខចម្រុងចម្រើនឲ្យគេស្រឡាញ់គេចូលចិត្តគេអាណិតគេអសូរគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័ក្តិឲ្យជួបតែនឹងព្រះប្រទះតែនឹងធម៌ឲ្យជួបតែអ្នកល្អឲ្យជួបតែសពបរោះកុំឲ្យមានមាសត្រូវកុំឲ្យមានគេចំណែមនិន្ទាឈ្នាននេះចាញ់ចោលគំនុំគុំគួនបៀតបៀនអ្វីឡើយសារពើជំងឺឈឺបៀតបៀតបៀនបវាសជាចេញឲ្យឆ្ងាយពីរូបរាងកាយកុំឲ្យឈឺលហិតលហើយចុកដៃឈឺជើងឈឺក្បាលឈឺក្បូងតសៃតសងលងតគៀកបោះបំកោមពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្ករកង់ខ្សែប្រែប្រាស់ផ្លាស់ចេញពីរូបរាងកាយជំងឺទាំងឡាយកុំឲ្យកើតមានឲ្យបានអាយុវែងវែងហើយកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នា សាធុ កណានេះនមស្ការជូនពរជ័យប៉ុណ្ណេះមិនមែនអត់នមស្ការទេប៉ុន្តែប្រគុណម្ចាស់ដាក់ផ្លែតសួរភ្លាមឆ្លើយផ្លែតឲ្យវាតណាហើយដូច្នេះហើយសួរថាហេតុអីបានជាគេនិយមធ្វើកឋិនថាការធ្វើកឋិនហ្នឹងវាបានបុណ្យច្រើនចុះលោកថាចុះបុណ្យដតីហ្នឹងវាអត់បានបុណ្យទេអាដតីក៏គេធ្វើកឋិនក៏គេធ្វើដែរព្រោះអាដៅកឋិនគេធ្វើកឋិនអាដៅភ្ជុំបិណ្ឌគេធ្វើភ្ជុំបិណ្ឌចូលឆ្នាំគេធ្វើចូលឆ្នាំសូមជ្រាប គុណាសាធុសាធុពិតជាល្បីដូចឈ្មោះព្រោះដូចគេថាមែនព្រះធម្មកោវុឌ្ឍសានភិរេតបពិតប្រកាសណាជាម្ចាស់គ្រប់ព្រះអង្គឯកឧត្តមលោកជំទាវលោកលោកស្រីពុទ្ធបរិស័ទសាបរោះទាំងអស់ថ្ងៃនេះធម្មទេសនាពិតជាពិរោះហើយខ្ញុំកណានឹងសួរជាបន្តអំពីរឿងពាក្យថាកឋិននេះមើលអវសោកឋិនកឋិននឹងជាឈ្មោះរបស់មនុស្សឬក៏ជាឈ្មោះរបស់អ្វីគេប្រែមកមានន័យសេចក្តីយ៉ាងណាសូមវិសាចនា កឋិនហ្នឹងជាឈ្មោះរបស់បុណ្យគេហៅបុណ្យហ្នឹងថាបុណ្យកឋិនអញ្ចឹងឈ្មោះរបស់បុណ្យបើយើងគិតមើលពាក្យហ្នឹងជាភាសាមនុស្សមិនមែនភាសាគោហើយក៏មិនមែនភាសាកបីដែរពាក្យថាកឋិនកាលពីសាសនាពុទ្ធកសបៈអ្នកធ្វើមុនគេឈ្មោះគាត់កឋិនហើយដល់គាត់ធ្វើបុណ្យនឹងមុនគេគេហៅគាត់នឹងហៅបុណ្យនឹងតាមឈ្មោះគាត់គេហៅថាបុណ្យកឋិនបុណ្យកឋិននិទានដោយលោកអូម៉ែតលោកវ៉ុលទែលោកញូតុនអីចឹងគេរកឃើញអីគេដាក់ឈ្មោះគេចានេះក្នុងសាសនាពុទ្ធកសបៈដែលមាននិទានក្នុងសត្រា ព្រះសមណគោតមបរមគ្រូសាសនាយើងនេះនិយាយពីបាលីហ្នឹងវាកថាភាពប្រែថាពលសរសើរព្រោះបុណ្យហ្នឹងវាបានបុណ្យច្រើនទាំងអ្នកធ្វើផងទាំងអ្នកទទួលផងអញ្ចឹងពលសរសើរគឺព្រះពុទ្ធទ្រង់សរសើរគេប្រែថារស់នៅបានដោយក្រណាមិនមែនអ្នកធ្វើកឋិនឆាប់ស្លាប់ទេគឺវាមិនងាយកើតឡើងបានមិនមែនចេះតែនឹកឃើញធ្វើខែប្រគុណចែកប្រសាកចេះទេប្រទេសណាគ្មានប្រសងធ្វើអត់កើតបើដូច្នេះគេថាដើមឈើដែលកាប់បោះចុះទៅក្នុងដីមិនងាយដោះលូតលាស់ឡើងបានកឋិនវាមិនងាយឲ្យកើតឡើងបានកថតិកិច្ឆេនជីវៈតីតិជាកថណោរុក្ខោសភាវៈនោះឯងហៅថាកឋិនខ្លះទៀតគេប្រែថាឈើស្នឹងសម្រាប់ចងក្រៀកនៅអានិសង្សហ្នឹងកុំឲ្យវាខ្ចាត់បាត់ខ្ចាយឆ្ងាយទៅបញ្ចអានិសង្សេអញ្ញថកន្តងអតថ្វាកថតិសង្កណ្ហាតិតិជាកថនាងសភាវៈចងទុកក្រៀកទុកនៅអានិសង្សទាំង5ប្រការរបស់ភិក្ខុសង្ឃកុំឲ្យខ្ចាត់ខ្ចាយឆ្ងាយបាត់ទៅសភាវៈនោះឯងហៅថាកឋិនខ្លះគេថាថេរៈថេនៈជាកថនាងសភាវៈខ្ជាប់ខ្ជួនហើយនឹងថថេហៅថាកឋិនដល់ក្នុងបត្រៃបិដកភាគ11ឯណោះវិញលោកថាអត់ទេពាក្យថាកឋិនសំដៅទៅលើឈើស្ដឹងឈើ4ដើមដែលគេវាយសម្រាប់ទាញជីពរទាញកណាត់ឲ្យតឹងដេជីពរកឋិនមួយឆ្នាំម្ដងឯណោះចឹងអានោះលែងឈើស្នឹងទៅឈើស្ដឹងម្ដងដល់ក្នុងបរិវារៈលោកថាទេសញ្ញវធមាននੰសង្ឃហោសមៈវិយោនាមកម្មងនាមធយ៉ាងនិរតិចេញនាងអភិលាបោយតិទាំងកថេនੰពាក្យថាកឋិនសំដៅទៅលើធម៌រួបរួមគ្នាវាមានតាំងពីភិក្ខុសង្ឃចូលកាន់ព្រះវស្សាបវារណាហើយមានស្បង់មានស្បៃមានត្រៃជីពរមានអធិដ្ឋានមានពិន្ទុកັບជារូបធម៌ខ្លះជានាមធម៌ខ្លះអំពើដែលត្រូវធ្វើឈ្មោះដែលត្រូវហៅទាំងអស់ហ្នឹងហៅថាកឋិនដាក់មើលទៅដូចអញអញអីម្លេះបរិវារៈលោកថាទេសញ្ញវធាមាននੰសង្ឃហោលោកថាយេសុរូបាតិសុសតិកថនੰនាមៈសមាធិនវិស័យភាវោលោកថាកឋិនគឺការរួមគ្នារវាងរូបធម៌និងនាមធម៌រូបធម៌ស្បងស្បៃត្រៃជីពរអានឹងមើលឃើញចាប់ត្រូវបានឯនាមធម៌បល័យលោកសោតមើលមិនឃើញបើអញ្ចឹងនិយមន័យនឹងពាក្យកឋិននេះវាច្រើនណាស់យើងឲ្យនិយមន័យថ្មីកឋិនកឋិនហ្នឹងគឺកម្មវិធីបុណ្យគេហែស្បង់ជពរយកទៅវេប្រគិនវិខសង្ឃចាំភាសាវត្តណាមួយឲ្យលោកក្រាលក្រងជាកឋិនសូមជ្រាប គុណាសាធុសាធុនឹងមេក្រូអនុទេឬទៅក្រៅដែរអត់ទេឬទៅក្នុងនេះទេ អត់មានផង មើលមើលសុំផ្លែមួយទៀតមកអត់ឮទៅក្រៅទេញោមឮតែក្នុងលើសាលានេះទេអ្នកខាងក្រៅស្ដាប់អត់បានទេហ្នឹងហើយដាក់ផ្លែមួយទៀតមកបានពីរខ្លីហ៎ដល់ទេដល់យកនេះណាអាហ្នឹងមកអឺលាតាមអសហ្នឹងហើយស្ដាប់ទៅដូចអត់ឮទៅក្រោមឮតែលើសាលាហើយអ្នកខាងក្រោមអត់បានស្ដាប់សាធុសាធុពីរោះណាស់អវសោអនុទេមនាលោកដ៏មានអាយុបានឆ្លើយរៀបរាប់អំពីនិយមន័យនៃពាក្យថាកឋិនមួយម៉ាត់នេះឃើញថាពុស្ដាហោហែតបែលត់សម្បើមែនទេហ្នឹងណាខ្ញុំកណានឹងចង់សួរបន្តទៅទៀតអំពីអឺកំណើតនៃកឋិននេះមើលអវសោតើកឋិននេះវាកើតពីត្រឹមណាមកហើយកើតដោយហេតុណាខ្លះអវសោសូមវិសាចនា កឋិនហ្នឹងកើតត្រឹមគេធ្វើមកមានហេតុត្រង់ពុទ្ធអនុញ្ញាតសូមជ្រាប គណាសាធុដឹងថាកើតត្រឹមគេធ្វើមកហើយយ៉ាអីយ៉ាទេដល់មេក្រូស្រែកត្មងខ្ញុំគណាដឹងថាកើតត្រឹមគេធ្វើហើយបើគេមិនធ្វើវាមិនកើតទេក៏ប៉ុន្តែមានរឿងរ៉ាវយ៉ាងណាខ្លះកាលពីសម័យព្រះបានជាញាតិញោមយាយតាជ្រះថ្លានាំគ្នាដង្ហែស្បង់ស្បាយត្រៃជីវរយកទៅប្រគេនលោកដោយឃើញសេចក្តីលំបាករបស់ព្រះសង្ឃយ៉ាងណាសូមវិសាចនា កណាអរប្រគុណណាស់កាលពីព្រះអង្គត្រាស់ដឹងឡើងអត់ទាន់មានកឋិនទេហើយចាប់ផ្ដើមមានត្រឹមគេធ្វើមកពីដំបូងអត់ទាន់មានសោះអត់មានកឋិនហ្នឹងមិនមែនអត់ឆាប់អី3ដណ្ដប់ឆ្នាំណាញោមត្រាស់ហើយ3ដណ្ដប់ឆ្នាំអត់ទាន់មានកឋិន មានភិក្ខុសង្ឃមួយក្រុមដែលព្រះអង្គបានពំពោះនៅក្នុងព្រៃកប្បាសឈ្មោះកប្បាវនសកាសន្តៈជាកូនចៅរបស់ព្រះកោសលទៅសមាទានធដងទៅនៅព្រៃបាវ៉ាដែនបាថៃយៈអស់3ដណ្ដប់ឆ្នាំហើយនឹករលឹកដល់ព្រះអង្គចង់មកថ្វាយអង្គមព្រះពុទ្ធអត់មានឡានឈ្នួលអត់មានឡានក្រុងអត់មានតាក់ស៊ីអីទេដើរថ្មើរជើងដល់ធ្វើដំណើរដើរមកអ្នកខ្លះនិមន្តលោកឆាន់អ្នកខ្លះសង្ឃទានអីចឹងទៅព្រោះអត់មកទាន់ដល់ថ្ងៃចាំវស្សានៅចាំវស្សាកដាលផ្លូវក្បែរក្រុងសាកេតដែលជាទីក្រុងមួយឪពុកនាងវិសាខាអ្នកបង្កើតឡើងអ្នកជនជាតិឥណ្ឌាថាទីតាំងកន្លែងក្រុងសាកេតនឹងកំណើតហនុមានញោមហើយចេញវស្សារួចតដំណើរមកថ្វាយអង្គមព្រះអង្គទៀតហើយក៏បានប្រពុតទ្រង់សួរសុខទុក្ខពីរឿងដំណើរផ្លូវមកភិក្ខុសង្ឃក៏បានប្រាប់ថាការចាំវស្សាប្រព្រឹត្តទៅបានស្រួលទេក៏ប៉ុន្តែដំណើរផ្លូវដែលត្រូវមកនេះគឺវាមានការលំបាកបានព្រះអង្គទ្រង់សម្ដែងប្រាប់ថាវត្តសង្សារមហាធំធេងនេះវែងជាងផ្លូវទៅទៀតណាញោមដំណើរជីវិតគេយើងម្នាក់ម្នាក់ដែលកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ទម្រាំមានរូបរាងមកត្រង់ថ្ងៃនឹងនឹងធ្លាប់អស់ហើយយាយខ្លះធ្លាប់ទៅទេវតាខ្លះធ្លាប់ទៅប្រអិនប្រព្រំខ្លះធ្លាប់ទៅនរកប្រែតខ្លះធ្លាប់ទៅដេរឆានខ្លះមកមនុស្សវិញវិលទៅវិលមកមិនដឹងពីខាងដើមនោះមកត្រឹមណាទេរហូតដល់តែមនុស្សយើងដែលអង្គុយជុំវិញខ្លួននឹងព្រះពុទ្ធទ្រង់សម្ដែងថាបុគ្គលទៅស្វែងរកណាណាដែលថាមិនធ្លាប់ធ្វើជាឪពុកម្ដាយយើងសោះនោះដែលថាមិនធ្លាប់ធ្វើជាបងប្អូនយើងសោះនោះរកគ្មានទេមានន័យថាម៉េចមានន័យថាមនុស្សមកជុំវិញខ្លួននឹងអ្នកណាក៏ធ្លាប់ជាឪពុកយើងជាម្ដាយយើងជាបងយើងជាប្អូនយើងដែរប៉ុន្តែគ្រាន់តែជាតិខុសគ្នាដូចយាយនេះយាយយើងម៉ែយើងពីជាតិមុនហើយយាយនោះម៉ែយើងជាតិមុនមួយទៀតហើយយាយឯនោះម៉ែយើងជាតិមុនមួយទៀតហើយយាយឯនេះអនាគតទៅម៉ែក្មេងយើងអីចឹងទៅតាឯនោះឪពុកយើងចឹងទៅដូច្នេះមនុស្សនឹងគឺអាដែលកើតទៅកើតមកកើតទៅកើតមកវិលវល់នឹងដំណើរវែងឆ្ងាយណាស់ភិក្ខុសង្ឃសង្វេគស្ដាប់ធម៌សម្រាប់អរហន្តទាំងអស់អង្គថ្វាយអង្គមលាព្រះអង្គទៅតាមផ្លូវអាកាសវិញអស់បានប្រពុតព្រះអង្គក៏ទ្រង់ពិចារណាមើលថាបើសិនជាតថាគតអនុញ្ញាតកថានេះពីខាងដើមមករួចស្រេចភិក្ខុសង្ឃម្លេះស្រួលលោកបានរួចចាក់ទុកទោសអាបត្តិមួយចំនួនហើយលោកធ្វើដំណើរមកដោយលះបង់ស្បង់ស្បែកត្រៃជាពោទុកខ្លះមកតែស្បង់មួយជាពោមួយស្រួលមិនលំបាកហើយកថានេះក៏ជាប្រពៃណីពីពុទ្ធបុរាណផងព្រះអង្គក៏ទ្រង់អនុញ្ញាតកថាអនុជានាមិភិក្ខវេវស្សាំវុទ្ធានំភិក្ខុនំកថនំអដ្ឋរិតងមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុសង្ឃទាំងឡាយដែលបានចាំព្រះវស្សាបវារណារួចហើយអាចទទួលក្រាលក្រងកថាបានចាប់ពីពេលនោះមកគឺវស្សាទី14ក្រោយពីត្រាស់ដឹងមានកថារហូតទល់សពថ្ងៃនឹងឯងសូមនិមន្តជ្រាប សាធុសាធុសាធុប្រពៃណាស់អវសោព្រះអនុថេដ៏មានប្រាជ្ញាឆ្លៀសវៀងវៃបានលើកឡើងអំពីហេតុការណ៍កំណកំណើតកើតនៃកឋិនទាននៃឱកាសពេលនេះមិនហើយបងជំទាវវាតឹងដៃពេកហើយមិនបាច់សាពះទេដាក់ដៃទៅក្រោមមិនបាច់សាពះទេហ្នឹងអាបាច់សាពះទេលើកទៅវាតឹងជាមួយដៃអាវហ្នឹងខ្ញុំកណាចង់សួរមកសំណួរទៀតណាមើលអវសោមនាលលោកដ៏មានអាយុព្រះអង្គលោកសំដែងអំពីកថាហ្នឹងទ្រង់ពោលសរសើរសរសើរហ្នឹងសំដៅទៅលើសរសើរចំណុចណាខ្លះដែលព្រះដ៏មានព្រះភិក្ខព្រះអង្គលោកទ្រង់ពោលសរសើរណាអវសោសូមវិសាចនា សរសើរត្រង់ថាបុណ្យដទៃវាបានបុណ្យតអ្នកធ្វើរីឯកថានេះបានបុណ្យមកដល់អ្នកទទួលផងអូយវាជាសង្ឃទានស្មោះដោយអត់មានឲ្យប្រសង់ឬក៏នរណាទៅសុំគេអីទេគឺថាជាចេតនាកម្មកើតមកដោយជ្រះថ្លាលោកខំគោរពបប្រតិបត្តិវិន័យយកព្រះអិតកថានឹងមកឯងជាសង្ឃទានស្មោះ ហើយម្យ៉ាងទៀតព្រះគុណជាអង្គម្ចាស់បុណ្យដតីមានគេទៅសុំអនុញ្ញាតរីឯកឋិននេះព្រះអង្គអនុញ្ញាតឯងក៏ដូច្នេះហើយជាទានទ្រទ្រង់ប្រសង់ជាទានទ្រទ្រង់វិន័យជាទានទ្រទ្រង់សាសនាជាទានឲ្យកើតកើនចម្រើនបុណ្យទាំងសងខាងនឹងចេះបានប៉ុណ្ណេះស្លេះបានប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសព្រោះត្រូវយកចុះខុសលោកចេញឆ្លើយឡើងវិញស្រេចលើអ្នកសួរសូមជ្រាប ណាសាធុសាធុណាត្រឹមត្រូវយកជាផ្លូវការតាមពុទ្ធដីកាក្បួនច្បាប់ពីបុរាណព្រះអង្គសម្ដែងទុកមកនៅក្នុងបិដកទាំង3ហើយខ្ញុំកណានឹងមិនបន្ថែមបន្ថយអីឲ្យលើសពេលវេលានឹងទេខ្ញុំកណានឹងសួរអំពីផលប្រយោជន៍នៃអានិសង្សកឋិនឬក៏ប្រយោជន៍នៃកឋិនបន្តិចតើកឋិនដែលឯកឧត្តមលោកជំទាវសัพបរោះប្រុសស្រីញោមញាតិទាំងអស់គ្នាបានខំប្រឹងប្រម៉ែប្រមូលថវិកាទិញនៅស្បង់ស្បាយត្រៃជីវរអមទ្រយជាមួយនឹងបច្ច័យអមយ៉ាងច្រើនសន្ធឹកសន្ធាប់នឹងទៀតតើកឋិននឹងធ្វើមកបានប្រយោជន៍ទៅចំពោះសង្ឃឬក៏បានផលប្រយោជន៍ដល់សង្គមរបស់ខ្មែរយើងនឹងដែរឬក៏យ៉ាងណាសូមអវសោវិសាចនា ទី1បានប្រយោជន៍ចំពោះភិក្ខុសង្ឃលើកទឹកចិត្តភិក្ខុសង្ឃដើម្បីជួយថែរក្សាការពារឲ្យមានភាពអ្នកបួសលើកកម្លាំងចិត្តព្រះអង្គឲ្យព្រះអង្គបានទទួលរង្វាន់ប្រើប្រាស់ដែលខំគោរពបប្រតិបត្តិខំរៀនសូត្រមិនតែប៉ុណ្ណោះសម្រួលទោសសម្រួលអាបត្តិលោកកុំឲ្យត្រូវទោសច្រើនពេកទី2អនុគ្រោះដល់ព្រះវិន័យធ្វើឲ្យព្រះវិន័យនឹងគេនៅតែរៀនពីព្រោះកឋិនបើមិនចេះវិន័យទេមិនអាចធ្វើការបើដូច្នោះត្រូវតែរៀនវិន័យហើយត្រូវតែបប្រតិបត្តិបើមិនបប្រតិបត្តិវិន័យមិនបានចាំព្រះវស្សាក៏មិនអាចទទួលកឋិនបានដែរទី3អនុគ្រោះដល់សាសនាសាសនារស់រានមានជីវិតនៅបានអាស្រ័យបរិស័ទទាំង4នឹងឯងសាមគ្គីសហការគ្នាកឋិននេះគឺជាទានមួយដែលធ្វើឲ្យមនុស្សសាមគ្គីគ្នាទាំងប្រហោះទាំងព្រះភិក្ខុសង្ឃទាំងអ្នកមានទាំងអ្នកក្រទាំងឯកឧត្តមលោកជំទាវទាំងប្រជារាស្ត្រទាំងអាចារ្យគណៈកម្មការមិនប្រកាន់វណ្ណៈរួបរួមគ្នាទ្រទ្រង់ហើយបានកសាងសមិទ្ធិសម្រាប់សាសនាដូចជាកុដិសាលាព្រះវិហារជាដើមមួយទៀតអនុគ្រោះដល់សង្គមជាតិឬអនុគ្រោះដល់សហគមន៍មានការកសាងផ្លូវថ្នល់សាលារៀនស្ពានមន្ទីរពេទ្យដែលជាថវិកាកើតឡើងដោយការសាមគ្គីគ្នាដ៏ធំធេងកើតពីអង្គកឋិនទាននេះដឹកនាំមនុស្សឲ្យមានការចែករំលែកគ្នាដឹកនាំមនុស្សឲ្យចេះស្ដាប់ធម៌គោរពអោនលំទោនខំប្រតិបត្តិល្អជាមនុស្សល្អនៅក្នុងសង្គមផងដែរមួយទៀតអនុគ្រោះឲ្យពុទ្ធបរិស័ទបានបំពេញបុណ្យកុសលយ៉ាងច្រើនបង្កើនការសប្បាយក្នុងឆាកជីវិតយើងផងរស់រានមានជីវិតនៅអាហារយើងមិនមែនមានត្រឹមតែបាយហើយសឡប៉ុណ្ណេះទេរកអាហារផ្លូវចិត្តអាហារផ្លូវអារម្មណ៍ឲ្យសប្បាយផងរស់នៅដោយសប្បាយសប្បាយមានពីរយ៉ាងសប្បាយមួយសប្បាយខ្លាយទុក្ខសប្បាយដោយប្រការផ្សេងផ្សេងសប្បាយជាប្រយោជន៍នាំឲ្យការទុក្ខប៉ុន្តែសប្បាយធ្វើបុណ្យនេះសប្បាយខ្លាយជាសុខសប្បាយហើយបានផលទៅជាសុខអាមួយសប្បាយហើយបានផលទៅជាទុក្ខទៀតបានបុណ្យកុសលទ្រទ្រង់ខ្លួនយើងអានិសង្សខ្លួនយើងផងឧទ្ទិសកុសលដល់មេត្តាបិតានោះផងទៀតនិយាយផ្នែកខាងសាសនាផ្នែកខាងសង្គមជាតិរួចហើយប៉ុន្តែផ្នែកខាងសាសនានិងជំនឿសុទ្ធកឋិនទានជាទានក្តោបគ្រប់បុណ្យទាំងអស់អ្នកណាធ្វើកឋិនក្តោបបានគ្រប់បុណ្យកូនខ្លះទិញស្បង់ស្បៃត្រៃជាពរជូនមេត្តាបិតាអានឹងគេហៅថាកតញ្ញូកូនខ្លះមានលមកម៉ូតូស៊ីក្លូឡង់វីតាសាវ៉ាស៊ុយស៊ូគីកាមរីលិចស៊ីយានជំនិះដឹកយាយដឹកតាដឹកមេត្តាបិតាទៅហែកឋិនទៅបុណ្យកឋិនអានឹងហើយកតញ្ញូឲ្យសេចក្តីសុខឲ្យយានឈ្មោះថាឲ្យសេចក្តីសុខទៀតនិមន្តប្រសង់ចម្រើនព្រះបរិត្តឲ្យមេត្តាបិតាទទួលសិលទទួលសរណគមចម្រើនព្រះបរិត្តទៀតនឹងហើយគឺចម្រើនបជនឲ្យមេត្តាបិតាអញ្ចឹងមានចម្រើនបជនក្នុងកថាសម្ពុតស្បងស្បៃត្រៃជាពរជាជ័យវរៈបច្ច័យ ចង្ហាន់បណ្ឌបាតជាបណ្ឌបាតតែបច្ច័យប្រាក់អមត្រៃសកតត្រៃយកទៅកសាងជាសេនាសនៈបច្ច័យកទាលខ្នុយភួយមុងគ្រឿងបរិការមួយចំនួនជាសេនាសនៈបច្ច័យគ្រឿងភេសជ្ជៈគ្រឿងថ្នាំជាគលានភេសជ្ជៈបច្ច័យដូច្នេះបច្ច័យ4ប្របណ្ណាដីនៅក្នុងកថាទៀតរួចប្រាក់អមត្រៃសកតត្រៃយកទៅកសាងសមិទ្ធិវាមានវិសាលភាពធំគ្រប់ដណ្ដប់លើសបុណ្យផ្កាមហាសាមគ្គីទៀតបើអញ្ចឹងវាមានបុណ្យផ្កាមហាសាមគ្គីនឹងនៅក្នុងនឹងទៀតវាលើសបុណ្យផ្កានោះទៀតផងសាមគ្គីធំណាស់ដល់ទៅវេកឋិនរួចស្រេចអាចារ្យនាំគ្នាយ៉ាងកញ្ញិមនីយាទេវតាទេវាកនថ្វានិវេទយមប្រទិកុសលផលបុណ្យឲ្យបានដល់មេត្តាបិតាដូនតាមាកងចិត្តចែសោហេទាអ៊ីពេកៅកងសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទុញទួតតាលេយលាននាំគ្នាមកទទួលនោះអានឹងគេហៅថាបុណ្យតេណានុកទានមួយទៀតនៅក្នុងកឋិនបើដូច្នេះធ្វើតែកឋិនមួយនោះវាក្តោបគ្រប់តែបុណ្យទាំងអស់នឹងឯងប្រគុណម្ចាស់សូមនិមន្តជ្រាប គុណាសាធុសាធុដល់មេក្រូអនុថេលឺតែមេក្រូកណាដូចជាលេងលឺវិញចានឹងមកសំណួរទៀតចប់ហ่ะឥឡូវនេះបានស្ដាប់អំពីរឿងប្រយោជន៍របស់កថានឹងច្រើនណាស់ណែឯកឧត្តមលោកជំទាវបានស្ដាប់ឯងបានយល់ឯងមាញ់មិញនេះគឺថាកថានេះមិនមែនបានប្រយោជន៍តែប្រសង់ទេគឺជួយដល់សហគមន៍ជួយដល់សង្គមជាតិរបស់ខ្មែរយើងក៏លេចមើលកាលពីដើមស្រុកយើងនៅក្ររដ្ឋរបស់យើងនៅក្រគឺបានវត្តបានប្រសង់នឹងឯកឧត្តមលោកជំទាវធ្វើកថាមកធ្វើសាលារៀនធ្វើមន្ទីរពេទ្យធ្វើផ្លូវថ្នល់ជីកស្រះបំរើឲ្យសហគមន៍បំរើឲ្យប្រជាពលរដ្ឋនៅជុំវិញវត្តនឹងទាំងអស់ឃើញទេអាហ្នឹងគឺកើតចេញពីប្រសង់នឹងឯងដែលលោកខំគួញលោកខំសិក្សាបដិបត្តិធម៌វិន័យយ៉ាងហើយលោកក៏ជ្រះថ្លាធ្វើកឋិនទាននេះមកបានចំណែកនៃកឋិនទាននេះលោកមិនមែនយកមកដាក់ថងយាមទេលោកយកបច្ច័យនេះទៅកសាងផ្លូវថ្នល់មើលវត្តភ្នំមើលតាំងពីខ្លោងទ្វារមកដល់នេះចាក់បេតុងឲ្យស្មើដូចថាសអញ្ចឹងញោមអើស្គីស្គីបានហ្នឹងឯងហ្នឹងដោយអំណាចនៃការរួបរួមគ្នាឯកឧត្តមលោកជំទាវលោកមានសទ្ធាណាវត្តភ្នំនេះឃើញថាអូអស្ចារ្យណាស់មានផ្លូវតាំងតែពីជាប់ផ្លូវកស៊ូមករហូតមកដល់វត្តហ្នឹងចាក់បេតុងយ៉ាងស្អាតនឹងងាយស្រួលញាតិញោមមកដឹកទឹកមកធ្វើដំណើរមកវត្តអីមិនលំបាកទេញោមជិះទៅស្គីមកក៏ដល់ហើយញោមណោះបាយជិះកង់ដាក់បាយជិះម៉ូតូឲ្យអស់សាំងទេនឹងដាក់តែស្គីលំអិលមករហ្មងនឹងខ្ញុំកណាចង់សួរថាណែឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកលោកស្រីពុទ្ធបរិស័ទទាយុទាយិកាចំណាយថវិកាច្រើនសម្ភារៈច្រើនអញ្ចឹងតើគាត់ធ្វើបុណ្យនឹងហើយបំពេញបុណ្យកុសលច្រើនម្លឹងទៅអនាគតទៅតើគាត់ទៅកន្លែងណាទៅវិញអវសោសូមវិសាចនា ទេរឿងទៅហ្នឹងមិនខ្ញុំកណានឹងចេះទាយដល់ទៅសួរប្រអានមើលឲ្យទៅណាចុះកណាសួរទីគុណម្ចាស់បន្តិចមុននឹងឆ្លើយចុះទីគុណម្ចាស់សាងភ្លោះផងផ្សព្វផ្សាយពធផងធ្វើបុណ្យផងដឹកនាំគេផងអនាគតទៅទីគុណទៅឯណា គុណាអនាគតទៅគឺចុះពីលើក្រែនេះខ្ញុំកណាទៅកត់រួចទៅពីកត់នឹងនៅគាត់ធ្វើការងារបួសនឹងរហូតទៅអនាគតទៅជាខ្មោចលោកត្មង កណាដល់ទីគុណម្ចាស់សគត់ទៅទៅកើតឯណា អានឹងអត់ដឹងទេ មិនពឹងមិនដឹងទេតើទីគុណម្ចាស់សគត់ថ្ងៃណា អានឹងរឹតតែអត់ដឹងទៅទៀតហើយ មិនដឹងមកសួរកណាកណាមិនដឹងមិនមើលទៅឆ្នេរហ្នឹង ឡាចក្រៃលោកដឹងចេះនៅភ្នំពេញក្បែរសម្ដេច ណាសូមសួរបន្តិចមុននឹងឆ្លើយសំណួរហ្នឹងសួរទីគុណម្ចាស់ជាប្រស្នាលេងបន្តិចបន្តួចទេខ្ញុំកណាឃើញពីចងផ្លោះក៏កុំបាច់ខ្លាំងពេកក៏អាមេក្រូហ្នឹងវាចងគៀកវាចឹងហ្នឹងដាក់វាឆ្ងាយទៅដល់ដាក់នៅគៀកអនាបាច់ខ្លាំងបានទេ បថយ volume មិនទីមកហ្នឹងហើយនៅគៀកនៅក្បែរទៅនឹងអើតណ្ដាមកអត់មានស្លាប់អាស្លាប់នោះសម្រាប់ផ្ទសំឡេងដល់អត់មានស្លាប់ឮតែអណ្ដាតឮតែបដូលទេអាពាក្យនេះវាអត់មានស្លាប់ជុំវិញទេវាទៅជាឮតែបដូលដូចអានេះគេវាយអីលន់ប៉ែកប៉ែកអញ្ចឹងកណាអញ្ចឹងបានមីក្រូវាត្រូវដាក់ស្លាប់ឲ្យវាដល់យើងដាក់តែបដូលអានមកខ្ញុំមកឃើញតែអណ្ដាតហើយជាងរសហ្នឹងអញ្ចឹងវានៅប្រវែងហ្នឹងរឿងអីវាមិនស្រែកអីចាខ្ញុំកណាឃើញគេចងខ្លោះនេះកន្លែងខ្លះគេធ្វើកឋិនគេចងខ្លោះដាក់តាមមុខរោងប៉ុនហ្នឹងដាក់ខ្លោះចងដាក់តាមមុខរោងប៉ុនហ្នឹងពីលើត្រៃហ្នឹងឆ្ងល់បន្តិចហេតុអីបានជាគេចងខ្លោះដាក់ពីលើត្រៃសូមនិមន្តប្រាប់ ណាសាធុបានជាគេចងខ្លោះនៅពីលើត្រៃមកពីគេចង់ឲ្យវាត្រៃហ្នឹងវាស្អាត កណាអរគុណណាស់ចុះកណាឃើញមុខរោងការហេតុអីគេចងជែកមាសជែកប្រាក់ពីមុខរោងការសូមនិមន្តឆ្លើយ មកពីគេចង់ឲ្យរោងការហ្នឹងវាស្អាត កណាតាមពិតទៅខ្ញុំកណាវាគ្មានចង់ដឹងថាអត្តន័យអីយ៉ាងណាទេបានជាគេចងហ្នឹងមកពីគេខ្លាចខ្យល់អារម្មណ៍ខ្លោះហ្នឹងអាជែកមាសជែកប្រាក់ហ្នឹងចឹងដែរហេតុអីបានគេចងមកពីគេខ្លាចខ្យល់លុយអារម្មណ៍បានគេចងសួរមួយទៀតចុះដោយសារអាដាមគាត់មានប្រសាសន៍ឲ្យយើងប្រយ័ត្នប្រយែងពីរឿងគ្រោះថ្នាក់ចរាចរណ៍ក្មេងខ្មាំងអីចង់សួរប្រពន្ធម្ចាស់បន្តិចតើភ្លើងស្តុកមានប្រមាណពណ៌ លោកគ្រូនេះមកពីវិញមកសួរអ្នកស្រែតាមពិតគួរអ្នកស្រែសួរអ្នកភ្នំពេញហ៎ព្រោះនៅភ្នំពេញចេញតែពីវត្តបទុមមកឃើញភ្លើងស្តុបត្មងហើយអាត្មាចេញពីវត្តមកដល់នេះតើមានស្តុបឯណាមួយ អានឹងគ្រោះថ្នាក់ខ្លាំងហ្មងគាត់ស្តុបទៅជិះឡានទៅពេញអត់ដឹងស្តុបគ្រោះថ្នាក់ហ្មង ព្រោះណាភ្លើងស្តុបគឺមានតែមួយទេព្រះអង្គសូមនិមន្តជ្រាប មានតែមួយទេ ណា លើកអីទៅ ភ្លើងស្តុបតែឃើញក្រហមក៏ឲ្យឈប់តែហ្មង ណាដឹងប៉ុណ្ណឹងរួចខ្លួនយកតែកាត់ក្រហមហើយនៅតែទៅប្រយ័ត្នណាអរគុណណាស់ប្រគុណជាអង្គម្ចាស់ខ្ញុំកណាបានឮសំណួរប្រគុណម្ចាស់សួរអំបញ្ញមិញហើយពីរឿងអានិសង្សផលបុណ្យដែលញោមញាតបានធ្វើឥឡូវនេះគឺជាលក្ខណៈចុងក្រោយនៃកម្មវិធីរបស់យើងនិយាយពីផលពីអានិសង្សនេះជូនដល់ពុទ្ធបរិស័ទញោមញាតពុទ្ធបរិស័ទទាំងឡាយនៅពេលដែលព្រះអង្គអនុញ្ញាតកឋិននេះភ្លាមស្រាប់តែប្រសេនតិកោសលធ្វើភ្លែតមុនគេពេលនោះភិក្ខុសង្ឃនិងពុទ្ធបរិស័ទក៏លន់មាត់ប្រសេនតិកោសលជាស្ដេចក្រុងសាវត្ថីគេលន់មាត់ថាយីស្ដេចនេះប្រកែណាគ្រាន់តែព្រះអង្គអនុញ្ញាតឲ្យភ្លែតធ្វើភ្លាមអូអីចឹងឯតាបានជាគេកើតឡើងមកស្ដេចទៅហ្មងឥឡូវនេះគេធ្វើមុនយើងទៀតគេឆ្លាតមុនយើងទៀតបើអញ្ចឹងជាតិក្រោយគេស្ដាច់មុនយើងទៀតដែរអាឡ័យតឡាអស់ល្អអូមពីមាត់មួយទៅមាត់មួយក៏ជ្រាបដល់ពុទ្ធពុទ្ធក៏សំដែងបង្ហើបថាមនីភិក្ខុទាំងឡាយកថានេះបានអានិសង្សច្រើនណាស់កុំថាឡើយម្ចាស់កឋិនសូម្បីតែអ្នកជួយចាត់ចែងរៀបចំដឹកនាំគេហ្នឹងក៏បានបុណ្យអានិសង្សដែរជួយយ៉ាងដូចគ្រូលោកគ្រូអាចារ្យអញ្ចឹងណាគ្រាន់តែអ្នកដឹកនាំគេហ្នឹងក៏បានបុណ្យអានិសង្សដែរអ្នកតថាគតកាលនៅជាតិជានរៈជីវៈកំសត់រស់ស៊ីចិញ្ចឹមមេដាបៃតាគ្មានលុយគ្មានកាក់ទេទៅដឹកនាំកដុំពីឲ្យធ្វើកឋិនស្រាប់តែបានអានិសង្សកើតជាទេវបុត្រកើតជាមនុស្សទេវតារហូតជាតិចុងក្រោយបានត្រាស់ជាព្រះពុទ្ធនឹងឯងព្រះអង្គសម្ដែងតែប៉ុណ្ណេះក៏គង់ស្ងៀមដល់លគង់ស្ងៀមស្រាប់តែភិក្ខុសង្ឃតាមសួរទៀតបបិទ្ធព្រះអង្គដោយចម្រើនកាលពីព្រះអង្គកើតជានរៈជីវៈកំសត់រកចិញ្ចឹមមេដាបៃតាដឹកនាំគេធ្វើកឋិនក្នុងកាលនោះតើមានរឿងបែបណាសូមអរតនីព្រះអង្គសម្ដែងបើដូច្នេះមនាលភិក្ខុទាំងឡាយចាំស្ដាប់តថាគតនឹងសម្ដែងអញ្ចឹងពុទ្ធសម្ដែងហើយញោមញាតស្ដាប់អត់បើស្ដាប់អាត្មាសម្ដែងដែរឥឡូវលើករឿងនឹងមកនិទានព្រះអង្គថាអតីតេកន្លងរំលងកាំងខាងកំបាំងបាត់ស្ងាត់យូរលងណាស់ទៅហើយនោះក្នុងសាសនាពុទ្ធបតមុត្តរៈ ត្រាស់ដឹងឡើងក្នុងលោកព្រះអង្គយូនយកកំណើតទៅកើតជានរៈជីវៈកំសត់រកស៊ីចិញ្ចឹមមេត្តាបៃតាពេលនោះឯងទៅស៊ីឈ្នួលជួលបំរើកដុំពីរម្នាក់មានទ្រព្យសម្បត្តិស្ដុកស្ដំកដុំពីរនោះវ័យកាន់តែចាស់មិត្តភ័ក្តិខ្លះកាន់តែស្លាប់ទៅបន្តពពុរិស័ទបានឱកាសបញ្យលលោកនាយជីវិតអត់ទៀងទេឃើញមិត្តភ័ក្តិស្លាប់បន្តលោកនាយកាន់តែចាស់ដែរទ្រព្យសម្បត្តិលោកនាយច្រើនណាស់ចុះបើលោកនាយស្លាប់ទៅទ្រព្យនឹងយកទៅឯណាអើតែឯងថាចេះគិតមិនលោកនាយគិតធ្វើជាប្រយោជន៍ដល់សង្គមមនុស្សខ្លះទៅលោកនាយអើធ្វើមិនធ្វើបុណ្យទៅលោកនាយបានប្រយោជន៍ដល់គេផងដល់យើងផងអើធ្វើបុណ្យណាយើងដែលធ្វើផងក៏ចឹងធ្វើបុណ្យខ្លះទៅចឹងធ្វើបុណ្យអីលោកនាយអាដៅហ្នឹងអាដៅកឋិនធ្វើកឋិនហ្នឹងអញដឹងកឋិនហ្នឹងមិនផងឯងជួយដឹកនាំអញ្ចឹងចាំខ្ញុំជួយចាត់ចែងអើធ្វើកឋិនអញ្ចឹងជួយចាត់ចែងអញធ្វើកឋិនធ្វើកឋិនជួយដឹកនាំគេធ្វើកឋិនខ្លួនឯងមានលុយសោះបុរាណាចារ្យគេថាណានាអាងទៅសបោលុយធ្វើបុណ្យកឋិនធ្វើបុណ្យណានេះមួយមិនខ្ចីប្រាប់គេទេព្រោះតែម្នាក់ឯងកុំឲ្យគេចូលជាមួយគេថាដល់លកើតឡើងវាមិនសូវសបោញាតទេស្រួលស្រួលវាក្រទាំងកូនទៅទៀតអឺហើយបើសិនជាអ្នកខ្លះប្រាប់គេនោះប្រាប់ឲ្យច្រើនមែនទេមិនបាច់ចេញលុយខ្លួនឯងទេតែគេមកចូលរួចខ្លួនមកអាហ្នឹងដល់តែបានបុណ្យមកសបោញាតយកតាណាអស់ប៉ុន្តែអត់សូវមានលុយប្រហែលដែរមានទ្រព្យបន្តិចបន្តួចអត់ខ្វះទេញាតជួយចាយតែមានរឿងគេរត់ចោលអស់អត់មានណាជួយទៀតបើដូច្នេះហើយបានជាគេថាធ្វើចេញលុយខ្លួនឯងផងប្រាប់គេផងបានបានអានិសង្សឲ្យវាមានទាំងអស់អញ្ចឹងគាត់ប្រាប់មានពួកម៉ាក់4នាក់ទៅប្រាប់សិនម្នាក់នោះជាងកាត់សក់ជាងកោសក់ថាសម្លាញ់អើយគ្នាសូមជម្រាបប្រាប់បុណ្យកឋិនផងឯនោះលើកដៃសំពះថាអើគ្នាដឹងបុណ្យកឋិនបានបុណ្យអានិសង្សច្រើនណាស់ប៉ុន្តែគ្នាវាអត់មានលុយសោះហើយរស់ស៊ីកាត់សក់ឲ្យគេកោសក់ឲ្យគេឥឡូវកាត់អស់ទៅអាសក់វាក្រតែដោះគេងាយមកកាត់ទៀតអត់លុយទៅស្រុកខ្មែរយើងនិយាយខ្លះអាត្មាសួរថាម៉េចនិយាយសុខសប្បាយទេនិយាយថាដូចគុណហើយខ្ញុំកណាមួយថ្ងៃកាត់មួយថ្ងៃកោអាត្មាថាអាត្មាកន្លះខែបានកោម្ដងដោះមិនចង់តន់ហើយញោមមួយថ្ងៃកាត់មួយថ្ងៃកោដោះតន់ដែរអត់ហើយបើសិនជានិយាយមួយថ្ងៃកាត់មួយថ្ងៃកោនោះទៅនៅក្បែរជាងកាត់សក់នោះប្រហែលជាសបោលុយហើយដល់អត់មាននិយាយមួយថ្ងៃកាត់មួយថ្ងៃកោនោះគាត់ក៏អត់លុយណាហើយសម្លាញ់អើយគ្នាគ្មានលុយចូលកឋិនណាឯងទេគាត់ទៅសុំអនុមោទនាចំណែកបនតាមផ្លូវចិត្តផងចូលផ្លូវចិត្តអើអញ្ចឹងក៏បានដែរអរគុណណាស់ទៅប្រាប់អ្នក3នាក់ទៀតជាងធ្វើអទេសមួយព្រាននេសាទមួយអ្នកប្រមាញមួយទៅសម្លាញ់អើយគ្នាជម្រាបប្រាប់កឋិនផងមិនត្រឹមតែគេត្រេកអរមិនត្រឹមតែគេចូលគេស្ដីឲ្យមួយឆ្អែតស្អីគេកឋិនស្អីគេរលុយកាក់មានបានទុកស៊ីចាយសបាយហឺហាទៅទៅធ្វើកឋិនស្អីអញមិនជឿទេស្ដីឲ្យគុំទៅជួធ្វើកឋិនវាគ្មានបុណ្យគ្មានអនិសង្សអីទេគុំទៅបង្ហាត់លុយគេស្ដីឲ្យមួយឆ្អែតត្រឡប់មកវិញខំទៅប្រាប់បុណ្យគេគេមិនចូលឯងគេស្ដីឲ្យទៀតដល់លហើយកឋិនយកទៅវេថ្វាយប្រគេនដល់ព្រះភិក្ខុសង្ឃលោករៀបចំក្រាលគ្រងរួចស្រេចហើយអនុមោទនាចប់សពគ្រប់ម្ចាស់កឋិនហ្នឹងបែបរៀងគឺកែវាមិនសូវចេះធေါ်អាអីទៅតែចិត្តព្រះសួរហ្មងព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គហ្នឹងម្ចាស់កឋិនណាមិនដឹងបានបុណ្យអានិសង្សអ្ហ្មិចទេនេះព្រះអង្គម្ចាស់កឋិនបានអានិសង្សយ៉ាងម៉េចបានប្រពុតបតមុត្តរៈលោកសំដែងតែយេជានិសុខមិច្ឆន្តាតថ្វានកថនជ័យរាំងទេពិទុក្ខាប្រមុញចន្ទុភូថ្វាទេវេសុមនុស្សសេសុនរកាទីនឹងនជាយន្តិហៃនៃកុលេនជាយន្តិដូចនេះជាដើមញោមញាតស្ដាប់បានអីអត់ស្ដាប់អត់បានស្ដាប់បានក៏មិនដឹងថាម៉េចលើកថានរូនរៈជនបរោះប្រុសស្រីឯណាប្រាថ្នានៅសេចក្តីសុខហើយឲ្យសម្ពុតដើម្បីកឋិនបុគ្គលនឹងរមែងបានកើតក្នុងឋានសួគ៌អស់កាលដ៏យូរបានកើតក្នុងឋានចាតំតាវតੰយាមានដោះសិទ្ធនឹមមានរតីនឹងសោយសម្បត្តិទឹកអស់កាលដ៏យូរគេបាត់ផ្លូវនរកប្រែតទេរិឆានអសុរកាយអបាយ4អត់ឲ្យទៅទេមានន័យថាគេបិទទឹកថាការគេបិទវីសាមិនឲ្យទៅនរកមិនឲ្យទៅប្រែតទេគេទុកឲ្យកើតក្នុងឋានសួគ៌អស់កាលដ៏យូរដល់ចុះត្រឡប់មកកើតស្រុកមនុស្សគេបិទតកូលថោកទៀតមិនឲ្យចូលទៀតគេឲ្យចូលទៅតកូលពីរគឺតកូលស្ដេចនិងតកូលព្រាហ្មណ៍មានន័យថាតកូលអ្នកធំឬតកូលអ្នកប្រាជ្ញគេបាក់តែប៉ុណ្ណឹងបានកើតមកហើយបរិបូរណ៍ដោយលៀបដោយយុះដោយទ្រព្យដោយសម្បត្តិទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអសូរគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័ក្តិជួបនឹងព្រះ ប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះរហូតតទៅទ្រព្យសម្បត្តិបបោហោហៀងមិនខ្វះមិនកលាស់មិនខ្វាក់មិនខ្វងមិនថ្លង់មិនកមិនវីមិនវោមិនវក់មិនឈួតមិនវង្វេងអីរៀនក៏ឆាប់ចេះឆាប់ចាំចំណាំឆាប់បានមិនត្រឹមតែប៉ុណ្ណោះមនុស្សនេះមិនងាយស្លាប់កដាលអាយុមិនងាយស្លាប់ដោយសារគ្រឿងបហាសត្រាវុធឬក៏ថ្នាំពឹសថ្នាំពុលដល់ជីវិតអីទេគឺថាបើអាយុមិនតាន់អស់គឺមិនតាន់ស្លាប់ចេះតែសក់មានកូនក៏សត្វតកូនល្អងាយស្រួលបដៅងាយស្រួលដឹកនាំទ្រព្យសម្បត្តិចោលលួចក៏មិនបានចោលក៏មិនលួចទឹកក៏មិនលិចភ្លើងក៏មិនឆេះណានាគិតបំផ្លិចបំផ្លាញណានេះមួយធ្វើអីអត់កើតចេះតែសក់ចេះតែមានគេថែរក្សាមានគេការពាររហូតហើយបើរកទទួលទានមានបានកើតការវិលគុំជាម្ចាស់នៃទ្រព្យសម្បត្តិដ៏ច្រើនមុខញោមហើយម្ចាស់កឋិនស្ដាប់ទៅហើយរីករាយចិត្តត្មងឯងគ្រប់ទឹកត្មងធ្វើកឋិនម្ដងនេះបានបុណ្យអានិសង្សអីក៏ច្រើនយ៉ាងហ្នឹងត្រេកអរណាស់ឬតែត្រេកអរអញ្ចឹងថ្វាយបង្គំព្រះអង្គចេញមកពពោធិសត្វទៅម្ដងព្រះអង្គហើយខ្ញុំព្រះអង្គគ្មានលុយទេដឹកនាំគេទេនេះបានអានិសង្សអ្មីទេសូមប្រាថ្នាឲ្យអនាគតទៅត្រាស់ជាពុទ្ធមកអង្គពពុទ្ធនោះជាកថាណាឯងនឹងបានត្រាស់ជាពុទ្ធមួយអង្គទ្រង់ពនាមសមណៈគោដមក្នុងពេលអនាគតហើយជាយត់ទៅមកទៅមកបានត្រាស់ជាពុទ្ធយើងនឹងមែននឹងឯងញោមមើលនិយាយពីគេត្រឡប់មកវិញគេរកទទួលទានមានបានកើតកាលមានគុំតិចតិជុំរកស៊ីទៅដល់គេស្លាប់រៀងរៀងខ្លួនអស់ទៅម្ចាស់កឋិនបានទៅកើតជាទេវបុត្រពពោធិសត្វដឹកនាំគេទៅកើតជាទេវបុត្រយាយតាអ្នកចូលរួមហែកឋិនបុណ្យកឋិនទៅកើតជាទេវបុត្រទេវធីតាឲ្យព្រមព្រាតអ្នកខ្លះត្រេកអរអនុមោទនាក្នុងបុណ្យគេមកកើតជាមនុស្សរកទទួលទានមានបានមានលៀបមានយោះមានស័ក្តិរីឯជាងធ្វើអាទេសដែលមិនជ្រះថ្លានឹងកថាឲ្យស្ដីឲ្យគេស្លាប់ចោលពលាកដៃឈូសដៃស្វានបានទៅកើតជាសត្វខ្លាទៅនៅក្នុងព្រៃឯព្រានប្រមាញ់ឯនោះមិនចូលកឋិនហើយរិះគន់គេទៀតស្លាប់ទៅកើតជាសត្វតសេះកេះដើមតសេះដេកទៅសៀព្រៃក្បែរញោភ្នំឯនោះហើយចំណែកខាងព្រាននេសាទឯនោះស្លាប់ចោលអាមងអាធិបអីប្រដាប់ប្រដាខ្លួនទៅក៏ទៅកើតជាខ្មោចយក្សពីបិសាចចាំលងបន្លាចទៀតនៅក្នុងព្រៃឯនោះដល់ញោមមើលក៏ដែរគេកើតជាមនុស្សឲ្យលន់ឯងជើង4កតុយមួយឲ្យលហងឲ្យញោមចង់បានដែរអត់អាជើង4កតុយមួយនោះបើគេកើតជាមនុស្សលន់គេឲ្យយើងជើង4កតុយមួយសុខចិត្តអីអត់អត់ទេចឹងបានគេថាបើគេបបួលកុំឲ្យខានបើគេបានកុំឲ្យស្ដាយឱកាសមានតែម្ដងគេបបួលហើយបន្តិចបន្តួចកុំឲ្យខានព្រោះជើង4កតុយមួយមានមកដែរតាមានប៉ុនអញ្ចឹងមកអត់សូវខ្វល់រឿងស្ដាប់ធម៌ស្ដាប់អាទេមើលលើក្រមតុកឲ្យតែបានឆ្អឹងម្ដងពំទៅស្រួលស្រួលខំគ្នាផ្អើលយាយយាយទៀតវាអញ្ចឹងនិយាយពីជាងកាត់សក់ជាងកោសក់ឯនោះវិញស្លាប់មកមកកើតជាមនុស្សក្នុងតកូលពាណិជ្ជករម្នាក់យូមករកស៊ីមានអើយមហាសែនមានព្រោះអីគាត់រកស៊ីដឹកតំណែងទិញចូលលក់ចេញទិញចូលដឹកតំណែងពីឥណ្ឌាមកលក់នៅភូមាកម្ពុជាថៃកាត់តាមផ្លូវព្រៃពីដើមមិនទាន់មានយន្តហោះធ្វើដំណើរតាមផ្លូវណាក៏ដឹងតែទេវតាថែអាសាការពាររហូតព្រោះទេវតានោះសុទ្ធតែអ្នកហែកឋិនជាមួយគ្នាវិជាតិមុនគេស្គាល់គ្នាគេគេចាត់គេតាមជួយថែអាសារកស៊ីមានដាច់គេញោមដល់តែមានជាងគេគេថាដើមឈើវាខ្ពស់វាត្រូវខ្យល់ខ្លាំងមនុស្សតែល្បីជាងគេគេចំណែនមនុស្សដែលមានវិជាប្រៃជាងគេគេចំណែនឥឡូវអ្នកបនតិចទៅព្យាបាទឈ្នេះនេះអ្នកបនច្រើនអានឹងដូចអីដូចបានកាមបច្រាស់ខ្យល់អ្នកអត់កឋិនទេទៅចង់រករឿងគេអ្នកធ្វើកឋិនដូចបានកាមបច្រាស់ខ្យល់យើងអត់មានបុណ្យកឋិនផងទៅរករឿងគេបីដូចជាយើងជេរបចោគេបើគេដាក់ទំនាយគេបើគេទទួលយកបានបើគេមិនទទួលយកវាផ្លាតមកខ្លួនយើងវិញយើងចង្អុលគេម្រាមដៃតែមួយប៉ុន្តែបីចង្អុលមកខ្លួនឯងហើយចឹងដល់ទៅពេលគេអ្នកមានបុណ្យកឋិនគេរកស៊ីមានបានអាអ្នកចំណានឈ្នានេះវាចេះតែតាមរករឿងគេនោះបន់អត់បានធ្វើកឋិនចាំមើលវារងទុក្ខលំបាកយ៉ាងណាអាត្មានិទានឲ្យញោមស្ដាប់ឲ្យសប្បាយអារម្មណ៍បន្តិចទៅចុះនិយាយពីក្នុងនគរនោះវាមានសេដ្ឋីមួយមានកូនកំមុំស្អាតស្អាតរយស្អាតដល់ស្អាតពេកអ្នកណាទៅតដឹងក៏អត់ឲ្យដែរសេដ្ឋីកូនអ្នកមានអ្នកមានស្អាតស្អាតមួយចំនួនទៅតដឹងអត់អត់ទាំងអស់ហើយមានសេដ្ឋីខ្លះស្អាតស្អាតយកតែមែនតែស្អាតជាងគ្រូវត្តមួយរោងទៀតនៅទៅតដឹងគេមិនឲ្យអីនេះមិនឲ្យនាំឲ្យគាត់នេះមិញនេះគាត់អ្នកជាងកាត់សក់នេះគាត់កើតជាសេដ្ឋីគេរកស៊ីមានបានដែរប៉ុន្តែគាត់នឹងអកុសលបន្តិចខ្ញុំមកជាតិមុនមិនដែលមានសិលម្ដងសោះដល់មានទ្រព្យសម្បត្តិច្រើនប៉ុន្តែខ្មៅឲ្យកញ៉េះដោយអាដីគុលទៅយើងភ្លើងឆេះមិនទាន់អលត់ចឹងណាញោមខ្មៅឲ្យងិលហ្មងហើយដល់គាត់មានទ្រព្យសម្បត្តិច្រើនឃើញកូនកំមុំនឹងស្អាតគេតដឹងបានអញសាកទៅតដឹងម្ដងមើល ពួកកូនទៅថៃស្អាតបាត់អូម៉ែកញ្ញាដូចឯងកុំមកទៅគ្មានមេណាគេឲ្យទេស្អាតប្រហែលអញគេមកឲ្យផងហើយប្រហែលឯងណាគេឲ្យទៅសាកមើលគេលោបានមិនចង់ឈ្នះទៅទៅស្រាប់តែទៅនិយាយយំជាមួយគេញោមឲ្យមនុស្សវាធ្លាប់ប្រើផ្លូវចិត្តណានិយាយតាក់ទងជាមួយគេគេតុនភ្លាមព្រមកាលគេប្រាប់បុណ្យកឋិនចេញអាចិត្តនឹងមករាក់ទាក់ទទួលត្រេកអរតាមផ្លូវចិត្តនោះដល់ហើយអញ្ចឹងវាអានិសង្សអាសេវាកម្មខាងចិត្តនឹងប្រកែគ្រាន់តែទៅនិយាយភ្លាមគេតុនឲ្យផ្លែតអាកូនកំមុំនោះវាស្រឡាញ់ផ្លែតខ្មៅសអីមិនគិតទេគេស្រឡាញ់គ្នាគេបាត់ហើយចឹងបានអាត្មាសង្កេតមើលមនុស្សអ្នកខ្លះបើកមុខរបររទទួលទានដាក់ផ្ទះមកជួរនឹងរមុខរបរដូចគ្នាហើយឃើញច្រើនខែតែមុខរបរដូចគ្នាប៉ុន្តែផ្ទះពី3នេះគេអត់ចូលគេចូលតែផ្ទះមួយនេះពេញក្នុងផ្ទះហើយនៅចាំពីខាងក្រៅផ្ទះមកជួរទៀតហើយអាត្មាចេះឆ្ងល់ជឿផ្ទះនោះអញ្ចឹងដែរផ្ទះនោះអញ្ចឹងមិនក៏មិនចូលនឹកឃើញទៅបើគិតទៅតាមប៉ុនអានឹងសេវាប៉ុនរបស់គេនៅខ្លួនមានគេតាក់ទងមកអត់អញ្ចឹងយើងវាអត់ប៉ុនគេសុំនឹងអាខឹងគេមិនចូលធ្វើមុខកញើទៀតនឹងហើយគេលែងចូលទៅហើយលក់លែងដាច់តម្រងណាញោមអញ្ចឹងបានជាគាត់នឹងទៅតដឹងបានដល់ទៅរៀបការញោមមកនឹងដូចស្អីទៅដូចក្អែកពងពងមន់មួយសមួយខ្មៅចឹងបានចាស់ចាស់គាត់ថាមើលគូគូហើយដូចកូនតៅវ៉ៅមួយសមួយខ្មៅមួយទៀបមួយខ្ពស់បានគ្នាហើយស្រឡាញ់គ្នាណាថែទាំគ្នាល្អោកល្អើនៅលើកំណត់ទ្រព្យសម្បត្តិពួកអាសែថៃគេអ្នកដែលចំណែនគេចេញមកទៀតកូនកំឡោះកំឡោះគេហ្នឹងអេអាខ្មៅហ្នឹងគឺខ្លាំងជាងអញស្អីអាខ្មៅហ្នឹងប្រហែលអញក្តីទៅដឹងបានហើយវាចង់លោជាងអញកាត់មុខកាត់មាត់អញមិនអីទេឯងចាំមើលអញធ្វើឲ្យឯងវិនិច្ឆ័យដោយសាសនាដៃយើងគេជំនុំគ្នាគេអញ្ចឹងទៅរលល្បិចកំចាយអានឹងឲ្យបានវាលោជាងអញមិនវាធ្លាប់តែអញបើភូមិមកស្រុកហ្នឹងមានណាខ្លាំងជាងអញដល់តែឃើញគេខ្លាំងជាងអញ្ចឹងដូចនៅដេកមលក់សោះបបួលគ្នាទៅរូបគុណអានឹងឯណាណីហ្មងបបួលគ្នាទៅមកក្រុមទៅទៅប្រយុទ្ធលោកសេដ្ឋីលោកសេដ្ឋីជំរាបប្រសាទសេដ្ឋីធ្វើថាមានកាយតិចទៀតគេចាប់ខ្លួនហើយហ៎ហើយចុះមានរឿងអីសេដ្ឋីបែបត្រង់ភ័យថាណែកូនប្រសាលោកឯងចោលប្លន់គេទេអាគាត់នឹងពីដើមក្រលហាមហើយទៅដើរប្លន់ទ្រព្យសម្បត្តិគេមានទ្រព្យសម្បត្តិច្រើនឥឡូវលើកូនឲ្យគេណោះគេកំពុងតាមចាប់តែវាឆ្កាគេរកឃើញគេចាប់ពូជសេដ្ឋីជាប់គុកមកពូជនោះសេដ្ឋីលឺចឹងភ័យហ្មងអីនោះឃើញតែសេដ្ឋីបែបជឿអញប៉ុណ្ណឹងបោកបានហែលោកសេដ្ឋីខ្ញុំអាណិតលោកសេដ្ឋីខ្ញុំមានល្បិចចង់ជួយបើលោកសេដ្ឋីតាមខ្ញុំទ្រព្យសម្បត្តិរបស់វានៅលើលោកសេដ្ឋីទាំងអស់សេដ្ឋីប្រគល់ឲ្យខ្ញុំចាត់ការវាទៅហើយតែខ្ញុំយកវាទៅព្រៃបាត់ទៅទ្រព្យសម្បត្តិវានៅលើលោកសេដ្ឋីទាំងអស់ល្អទេអឺល្អធ្វើចឹងល្អប្រគល់ឲ្យគេចាត់ការកូនប្រសាខ្លួនឯងគេចាប់យកទៅធ្វើបាបសម្លាប់ចោលនៅព្រៃមហាវ័នគ្រាន់តែចាប់បដាយកទៅពួកទេវតាធ្វើកឋិនជាមួយគ្នាពីជាតិមុនគេលោកមើលគ្រប់ទិសមកអស់ហើយយកទៅចងប្រអត់បាយក្នុងព្រៃហើយគេត្រឡប់មកវិញសង្ឃឹមថាវាគ្មានទៅនៅស្អីខ្លាមកស៊ីខ្ទេចឥឡូវហើយដល់មកផ្ទះបាត់ពួកទេវតានោះគេចុះមកមិនគេសួរលេងសម្លាញ់គ្នាតាមជួយថែរក្សាឯងទៅរកស៊ីឯណាក៏មានបានទ្រព្យសម្បត្តិច្រើនជាងគេហើយឥឡូវហ្នឹងឯងអស់ទ្រព្យអស់សម្បត្តិហើយឯងមកសុំយើងទៀតឬក៏អីហ្នឹងបានបរមថាសម្លាញ់ហើយខ្ញុំមិនមែនមកសុំទ្រព្យសម្បត្តិអីណាឯងនេះគេចាប់ខ្ញុំយកមកសម្លាប់ចោលលើតាបានទេវបុត្រទាំងនឹងថាខ្ញុំដឹងហើយពួកនឹងវាតាមឈ្នានេះអ្នកធ្វើបន់ឥឡូវមិនអីទេចាំខ្ញុំជួយហាបើទេវតាចេញមុខជួយអញ្ចឹងបុរាណហៅទៅទេវតាបរាមុខណាទេវតានិមិត្តជាសាលាហើយនិមិត្តជាបាយឲ្យបរោះនឹងជ្រកក្នុងសាលានឹងហូបបាយឲ្យឆ្អែតមានកម្លាំងទៅទេវតាបញ្ចេញថ្នាំទឹកមកគ្នាសម្លាញ់អាមួយនេះហូបទៅជាជំងឺសពយ៉ាងអាមួយនេះហូបទៅកើតជាកុកតែអាមួយនេះបើហូបទៅនឹងឡើងលៀបឡើងយុះគេស្រឡាញ់ចូលចិត្តច្រើនតែមួយនេះហូបទៅពណ៌សម្បល់ស្អាតងាកមកឃើញគាត់នឹងខ្មៅកញ្ញេះបេះអានឹងប៉ាត់នេះអានឹងឯងហូបអានឹងបរោះនឹងហូបមកសន្ធុះស្រាប់តែដូរពណ៌សម្បល់ស្អាតឲ្យភ្លឹងញោមឲ្យស្អាតស្អាតយកតែមែនទេស្អាតជាងគូមហាថែទៀតស្អាតណាស់ដល់ស្អាតហើយទៅទេវតាប្រាប់ទៀតថានេះអាមួយនេះហូបទៅកើតជាស្វាណានេះទៅហូបទៅកើតជាស្វាបេះអាស្វាហ្នឹងឲ្យនេះអានេះកាន់ទុកកំហូបទុកការពារខ្លួនអាចប្រើការបានពេលណាប្រើការពេលនោះទៅប៉ុន្តែសូមបញ្ជាក់ញោមញាតឲ្យហើយឆ្នាំហ្នឹងអត់មានលក់តាមប៉ាម៉ាស៊ីទេណាតិចលឺអញ្ចឹងទៅដើររត់ទិញតាមប៉ាម៉ាស៊ីអីគ្មានទេមានតែក្នុងរឿងនោះទេមានតែទេវតាទេបានមានទេវតាក្នុងរឿងនោះព្រោះឫទ្ធិរបស់ទេវតាដល់ទៅឯនេះហូបស្អាតហើយយប់ស្ងាត់បន្តិចទេវតា ហោះកដៀតយកមករហ្មងកដៀតបរោះនឹងមកដល់ដាក់ពុកនឹងវាមានសិទ្ធិហើយទេវតាទៅវិញអស់បរោះនេះឡើងទៅគោះទ្វារប្រពន្ធប្រពន្ធនោះកំពុងតែដេកទទួលភួយយំថាបើកទ្វារប្តីមកវិញហើយឯនោះកំពុងយំថាខ្ញុំមិនជឿណាឯងទេណាឯងអាក្រក់ណាស់ណាឯងយកប្តីខ្ញុំទៅសម្លាប់ចោលហើយណាឯងចង់មកធ្វើបាបខ្ញុំទៀតណាឯងជាមនុស្សអាក្រក់ខូចខើណាស់ខ្ញុំមិនជឿណាឯងទេថាប្តីទេប្តីមកវិញហើយបាបទ្វារមើលប្តីតាខ្ញុំមិនជឿទេណាឯងកុំចង់ធ្វើបាបខ្ញុំខ្ញុំមិនចង់ណែកុំមកធ្វើបាបខ្ញុំខ្ញុំមិនជឿណាឯងទេអង្វរចុះអង្វរឡើងប្រកែកចុះប្រកែកឡើងថ្ងៃរះល្មមគ្មានបានចូលបន្ទប់អីនេះមកយប់ញោមអើយប្រពន្ធនោះដល់ថ្ងៃរះមកលោតមើលប្តីមិនប្តីវេណាឯងមិនប្តីទេប្តីខ្ញុំខ្មៅងីមចឹងណាឯងសស្គូសចឹងមិនមែនប្តីខ្ញុំទេប្តីថាខ្ញុំប្តីហ่ะប្តីមើលជឿបាក់ទ្វារមើលបាក់ទ្វារក្រេះឃើញប្តីមែនអីក៏ស្អាតម្ល៉េះស្អាតណាស់យកមកដល់តែឃើញស្អាតពេកចឹងទៅជ្រះថ្លារីករាយផ្អើលមនុស្សមកទៅមកគេមកមួលខ្នាប់ទឹកខ្នាប់ដីដល់តែគេមកមួលច្រើនមែនទែនទៅផ្អើលទៅលឺដល់អាអ្នកចាប់គេយកទៅសម្លាប់ចោលគេខ្សឹកគ្នាណាអញលឺថាមកវិញហើយវើយស្អាតជាងមុនទៀតណាវាមិនដែលគេកំពុងផ្អើលមើលស្អាតជាងមុនទៀតអញជឿអាបើមិនជឿទៅមើលតោះទៅមើលមកដល់ឈរពីក្រោយខ្នងគេឃើញយីស្អាតរបស់គេមែនណាស្អាតណាទៅសៀទៅសៀទៅសៀចូលទៅចិត្តលួចសួរមកសម្លាញ់គ្នាចាប់ឯងយកទៅបង្អត់បាយថាឲ្យឯងស្លាប់ហើយឥឡូវឯងត្រឡប់មកវិញមិនក៏ស្អាតជាងមុនបានបរោះនឹងប្រាប់ថាសម្លាញ់អើយយកគ្នាទៅបង្អត់បាយគ្នាវាឃ្លានពេកចេះតែដើរបេះនេះបេះនោះហូបទៅស្រាប់តែវាចំថ្នាំទឹកអញ្ចឹងទៅឯងធ្វើឲ្យស្អាតចឹងបដ ாய் ទៅអូនៅក្នុងព្រៃមានថ្នាំទឹកអញ្ចឹងផងពីដាក់ទៅស្អាតល្អតាអូអញ្ចឹងអញ្ចឹងណែឯងមានដោយអាថ្នាំនឹងមកខ្លះអត់បើថានេះមានដោយមកបន្តិចបន្តួចដែរគ្រាន់តែលឺប៉ុណ្ណឹងស្ទុះមកព្រូទៅដើមគ្នាអស់ហើយទៅដើមខ្ញុំមួយម៉ាត់ខ្ញុំមួយម៉ាត់លោកសេដ្ឋីជាឪពុកនោះមកគេដែរអូយចាស់ហើយនៅចង់ស្អាតទៀតឯខ្ញុំមួយម៉ាត់ដែរខ្ញុំមួយម៉ាត់ដែរមកទៅដើមបានម្ដុំគេដែរញោមអើយហេតុតែចង់ស្អាតគ្មានទុកយូរទេដាក់ក្នុងមាត់ផ្លុកតាពីគ្រួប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 លេបអស់អាលីងប្រហែលជា4 5នាទីស្រាប់តែក្តៅពោះឆេវឆេវលមួលលិចលមួលកាត់លមួលលិចលមួលកាត់ចេញរួមចេញកតុយមកលោតឲ្យលវីមពេញនឹងទៅជាស្វាទាំងអស់បានបរោះតួឯងងើបឈរឡើងប្រាប់មហាជនថាមហាជនទាំងអស់គ្នាមើលចុះនេះទេវតាបរាមុខទេតាមឈ្នានេះតាមបៀតបៀនគេដែលគេមិនទៅធ្វើអីខ្លួនផងគេខំរស់ស៊ីតាមសមាជីវៈឯងមកបៀតបៀនគេមកពូលពាក្យចោតបតិចផ្ដាសាមូលប្រកាច់គេហើយយកគេទៅសម្លាប់ចោលដូច្នេះអំពើកម្មនេះទេវតាទ្រាំមិនបានទេវតាបរាមុខឲ្យคล้ายទៅជាស្វាអស់ហើយបើដូច្នេះអ្នកទាំងអស់គ្នាចាប់ស្វានេះយកទៅបោះចោលក្នុងព្រៃមហាវ័នប្រជាជនថាអាកំទុកវានាំខូចភូមិស្រុកយើងក៏គេយកតម្រាប់តាមអាមនុស្សចំណែនគេអញ្ចឹងចាក់យកទៅបោះក្នុងព្រៃអស់នៅជាស្វាមកយោទៅឥឡូវយើងសង្កេតមើលមួយរឿងហ្នឹងយើងឃើញថាអានិសង្សម្ចាស់កឋិនក៏ឃើញរួចអានិសង្សអ្នកដឹកនាំគេក៏ឃើញអានិសង្សអ្នកអនុមោទនាគេក៏ឃើញអានិសង្សអ្នកដែលមិនជ្រះថ្លាឲ្យរិះគន់គេក៏ឃើញហើយអ្នកតាមឈ្នានេះតាមចំណែនតាមរិះគន់គេក៏ឃើញដែរហើយផ្ទុយត្រឡប់មកវិញយើងជ្រះថ្លានាំគ្នាធ្វើបុណ្យកឋិនក្នុងថ្ងៃនេះសូមបីអ្នកចូលសាកដកមួយបច្ច័យលុយកាក់ប៉ុណ្ណឹងបានអានិសង្សតួយ៉ាងដូចជាតណ្ឌបាលអនាគតទៅនឹងរួចចាក់ទុកក្នុងសម័យពុទ្ធកាសបៈឯណោះគ្រាន់តែបានចូលសាកដកមួយលក់ទិញចេះដេសម្ពុតកឋិនក៏បានជាមហាសេដ្ឋីព្រះអានន្ទដែលមានពណ៌សម្បុរស្អាតមានចំណេះចេះដឹងច្រើនក៏មកពីឲ្យទៀនមានសពុតសាដកនិងចេះជាដើមចឹងញោមញាតអ្នកឲ្យសម្ពុតកឋិនអ្នកធ្វើកឋិនក្នុងថ្ងៃនេះទាំងឯកឧត្តមលោកជំទាវទាំងម្ចាស់ទានប្រធានបុណ្យទាំងភ្ញៀវកតញ្ញូអ្នកហែហោមអមដំណើរអ្នកជ្រះថ្លាអនុមោទនាមានយានជំនិះអ្នកជួយចាត់ចែងទាំងអស់សិតសឹងតែបានបុណ្យបានអានិសង្សច្រើនរៀបរាប់មិនអស់ថ្លាថ្លែងសម្ដែងប៉ុណ្ណេះទៅចុះទុកភារៈប្រគេនដល់ព្រះគ្រូមហាថែដែលតាំងប្រាថ្នាបួសមួយជីវិតរាល់រាល់ជាតិមិនសឹកដល់ចម្រើនសូមនិមន្តជ្រាប សាធុសាធុគុណាពីរោះណាស់លោកម្ចាស់ដ៏មានអាយុខ្ញុំកណាស្ដាប់ទៅស្ទើរតែអឺភ្លេចដកដង្ហើមកណាដោយសារពីរោះជាមួយនឹងអត្តន័យអត្តរសនៃពធដែលលោកម្ចាស់បានលើកមកលោកម្ចាស់ដែលនៅវត្តប្រភ្នំនេះលោកបានដាក់សំណួរខ្ញុំកណាសួរហើយលោកម្ចាស់ឆ្លើយមិនទាន់ឆាន់ទឹកតិចទៀតឆ្លើយប្រហែល5នាទីទេសួរមួយឆ្លើយមួយសំណួរទី1សួរថាចង់រាក់ឲ្យជីកកណាធ្លាប់ឮតាចង់ជ្រៅឲ្យជីកឥឡូវនេះ លោកសួរថាចង់រះឲ្យជីកមានន័យយ៉ាងណាណាចង់រះឲ្យជីកមានន័យថាបើសិនជាចង់ចេះចង់ដឹងឆ្ងល់អីត្រូវបើកសៀវភៅអានរៀនឲ្យច្រើនរះឲ្យចង់រិចឲ្យហាលបើចង់រិចឲ្យហាលមានន័យថាខំប្រឹងធ្វើបុណ្យធ្វើកុសលឲ្យច្រើនដូចឯកឧត្តមលោកជំទាវអញ្ចឹងណាដើរបំពេញបុណ្យកុសលឲ្យច្រើនគ្រប់ទីគ្រប់កន្លែងទៅទៅឃោសនាបោះឆ្នោតរកសម្លេងស្លឹកឆ្នោតឯណាក៏គេស្រឡាញ់ចូលចិត្តដែរពីព្រោះគេស្គាល់ច្រើនចង់ចង់រិចឲ្យហាលចង់ស្រាលឲ្យត្រាំទឹកអំបិលញោមអំបិលចង់ស្រាលយកទៅត្រាំទឹកអូស្រាលហើយអាលេអស់ហើយចង់ចង់ទៅមុខឲ្យឈប់ហ្នឹងណាបើចង់ទៅមុខឲ្យឈប់មានន័យថាបើចង់ឲ្យមានអនាគតវែងឆ្ងាយហ្នឹងគឺត្រូវឈប់ធ្វើអំពើអាក្រក់បាបប្រមិតខ្សែគប់ជាមួយនឹងមិត្តអាក្រក់ដើរលេងយប់ជួញដូរគ្រឿងញៀនប្រព្រឹត្តអំពើពេលលាអាវ៉ាសែចោរកម្មលបែងស្រីស្រាអូនបងអីហ្នឹងជាដើមត្រូវតែបញ្ឈប់អាហ្នឹងជីវិតហ្នឹងក៏ត្រូវតែវែងឆ្ងាយទៅមុខទៀតដែរអនាគតហ្នឹងភ្លឺរុងរឿងហ្នឹងមួយទៀតអ្នកប្រាជ្ញចុះរណ្ដៅអ្នកខ្លៅឡើងឋានសួគ៌មួយឆ្លើយពីសំណួរឲ្យតិចមើលកណា កណាអ្នកប្រាជ្ញចុះរណ្ដៅអ្នកខ្លៅឡើងឋានសួគ៌នឹងខ្ញុំកណាធ្លាប់ឮគេបកស្រាយ3ឯងមួយគេបកស្រាយតាមអាយ៉ៃមួយគេបកស្រាយតាមជាបៃមួយគេបកស្រាយតាមទេសនាវាមានរឿងចេះអ្នកអាយ៉ៃគេថាគេធ្វើដំណើរទៅឋានសួគ៌ដល់អាចារ្យអាចារ្យ4នាក់នោះគេប្រញាប់ទៅឋានសួគ៌ទៅជួបស្រីម្នាក់កំពុងតែឈឺពោះឆ្លងទលេទលេកដាលផ្លូវអាចារ្យនោះថាហេតែនៅវុំវគ្គជាមួយស្រីស្រីហ្នឹងគ្មានបានទៅឋានសួគ៌ទេប្រឡែងចោលទុកឲ្យនៅហ្នឹងតែយើងប្រញាប់ខ្លាចគេបិទទ្វារទៅឋានសួគ៌មិនទាន់គេទៅទៅហើយស្រាប់តែអ្នកប្រមឹកសែងកតិនមកមកដល់ថាទៅឋានសួគ៌គេដែរសែងកត្រាប់តែឃើញគេឈឺពោះឆ្លងទលេក៏នឹកថាយីប្រពន្ធគេប្រពន្ធឯងហ្នឹងបើគ្នាមានទុកឲ្យឯងទៅនិព្វានទៅសួគ៌ទៅសុកតែម្នាក់ឯងយ៉ាងម៉េចទេតម្លាក់កតិនចោលជួយគេផងអើព្រោះមិនបានទៅឋានសួគ៌ទៅជួយគេទៅកំណំគ្នាជួយទៅដល់នាំគ្នាជួយទៅទៅស្រាប់តែពួកអាចារ្យនោះប្រញាប់ទៅពេកវាខុសផ្លូវទៅឋានសួគ៌ទៅធ្លាក់អណ្ដៅអស់ហើយហើយដល់តែអ្នកសែងកតិនស្រាឯនេះបានជួយសង្គ្រោះគេហ្នឹងបានទៅឋានសួគ៌ទៅដល់ទៅនៅឋានសួគ៌យូរយូរទៅចាស់ចាស់ថាវាអត់មានស្រាផឹកចុះមកវិញមករកកតិនវិញទៀតហ្នឹងគេអាយ៉ៃគេលេងណាគេថាអ្នកប្រាជ្ញចុះអណ្ដៅហ្នឹងមកប្រញាប់ទៅពេកទៅធ្លាក់អណ្ដៅឯអ្នកខ្លៅនេះគេប្រាប់ថាឲ្យធ្វើបុណ្យធ្វើទានធ្វើសិលឯងនៅវាខ្លាចបាបខំជឿគេខំប្រព្រឹត្តល្អអាអ្នកធ្វើតាមក្រោយនេះគេបានឋានសួគ៌អាអ្នកមេចេះដឹកនាំនោះទៅនរកប្រែតអស់អាហ្នឹងអាយ៉ៃចេះហើយបើនិយាយពីលោកទេសនាមានលោកគ្រូធម្មមេចាបកស្រាយថាអ្នកអ្នកអ្នកប្រាជ្ញធ្លាក់អណ្ដៅលោកថាអណ្ដៅសម្បទារួចដល់តែអ្នកខ្លៅឡើងឋានសួគ៌ថាអ្នកល្ងងនឹងត្រូវទៅសួរអ្នកប្រាជ្ញលោកបកស្រាយអញ្ចេះប៉ុន្តែចំពោះអាត្មាបកស្រាយតាមអសរសាស្ត្រអសរសិល្ប៍អាត្មាអត់គិតថាអញ្ចឹងទេពីព្រោះឋានសួគ៌សរសេរសួរសដាក់សអួហើយកមានកមានរបាកហើយសួរសំណួរសដាក់សអួនឹងរបើដូច្នេះសួរនេះគឺឋានជាទីតាំងបើទីតាំងអ្នកប្រាជ្ញធ្លាក់អណ្ដៅអ្នកខ្លៅឡើងឋានសួគ៌អាចមានន័យឌឺដងពាក្យហ្នឹងគឺពាក្យគេហៅប្រស្នៀងចំអកស្នៀងចំអកលក់លើអ្នកប្រាជ្ញធ្លាក់អណ្ដៅអ្នកខ្លៅឡើងឋានសួគ៌មានន័យថាចេះខ្លាំងពេកចេះល្បេះក្បាច់ចេះខ្លាំងពេកទៅដូចគេថាស្គាល់ចិត្តព្រះហើយដល់ស្គាល់ចិត្តព្រះហ៊ានធ្វើអំពើបាបសោះបែបយ៉ាងអាហ្នឹងវាចេះខ្លោចទៅវិញមានន័យថាអញ្ចឹងអ្នកប្រាជ្ញធ្លាក់អណ្ដៅនោះវាជាខ្លោចវាជ្រុលទៅវិញចេះខ្លាំងពេកទៅលែងគោរពព្រះសង្ឃលែងគោរពអាចារ្យដោយចាស់ចាស់ថាលោកកោយប្រែរាជប្រែសក្រាជកូនសោតមិនខ្លាចអ្នកមេបាសិស្សសោតមិនខ្លាចគ្រូអាចារ្យរីឯភរិយាមិនខ្លាចប្តីកូនខ្លះបានរៀនសូត្រចេះដឹងបន្តិចបន្តួចមើលងាយម៉ែមើលងាយឪមើលងាយអាចារ្យមើលងាយយាយតាសិតតែចាស់កម្រិលហួសសម័យនេះទៅជឿអីអាបុណ្យអាកុសលជឿអីអាធ្វើទានទៅជឿអីចឹងទៅអាងអាឯងចេះបន្តិចតួចទៅសម្គាល់ថាឯងនឹងវាចេះខ្លាំងទៅប្រព្រឹត្តអំពើខុសទៅវិញអាហ្នឹងគឺគេចំអកឲ្យអញ្ចឹងបើតាមន័យបសសិលហើយដល់តែអ្នកខ្លៅឡើងឋានសួគ៌នេះសួគ៌គានេះមានន័យថា គ្នានោះវា slow គ្នានោះវាល្ងងវាមិនដឹងគេប្រាប់ថាណែឯងកាន់សិលណែឯងកុំលួចណែឯងទៀងត្រង់ខំទៅទៀងត្រង់ខំទៅធ្វើល្អទីបំផុតអ្នកដែលធ្វើតាមហ្នឹងមានប្រយោជន៍ច្រើនដោយគេថាណែសម្លច្រើនគ្រឿងច្រើនឆ្ងាញ់ពិសាកូនច្រើនបាច្រើនល្អរកបានវឹកហាត់បានរៀនសូត្រអីនឹងបាទនឹងអាចបានទទួលផលប្រយោជន៍ខ្ពង់ខ្ពស់អានេះខ្ញុំកណាបកស្រាយតាមការសិក្សារៀនសូត្រអក្សរសាស្ត្រមកទេហើយចម្លើយចង់យកខាងណាក៏យកទៅព្រោះពាក្យនេះមិនមែនជាពាក្យព្រះទេជាពាក្យមនុស្សសាមញ្ញយើងបកកើតទេសូមជ្រាប គុណាសាធុសាធុយើងអស់ម៉ោងអស់ពេលវេលាប៉ុណ្ណឹងហើយហ្នឹងណាញាតិញោមបានហើយណាញោមណាមើលឯកឧត្តមលោកជំទាវគាត់ប្រែ3ដងហើយណាហើយមិនងាយរកបានទេឯកឧត្តមលោកជំទាវដែលលោកខំនៅអង្គុយស្ដាប់ណាហ្នឹងហើយមានសទ្ធាស្មើគ្នាមានសិលស្មើគ្នាមានចាគៈស្មើគ្នាមានបញ្ញាស្មើគ្នានឹងមិនងាយទេជួនកាលឯកឧត្តមអង្គុយមិនបានហ្នឹងទៅអង្គុយបានដល់លោកជំទាវលោកជំទាវអង្គុយមិនបានអង្គុយបានតែឯកឧត្តមទៅនេះស្មើគ្នាទេណាហើយលោកជំទាវតាំងដៃអាវហ្នឹងគឺឲ្យយកកត្រៃមកកាត់កាត់ដៃអាវអង្គុយស្ដាប់ធម៌ដល់ចប់ហ្នឹងមិនងាយរកបានទេទេណាមើលសัตว์កណ្ដៀវាពូនដីមើលសัตว์បាក់សីក្រងសម្បុកមើលខ្មុំជាដើមសាងក្តីសុខជាយាមសម្រុកបានសម្រេចទឹកស្រក់តក់តក់ទម្លុះថ្មរលកតតថ្មសឹកដាច់កាន់ការងារអ្វីត្រូវតែបដូរផ្ដាច់ផលល្អសម្រេចព្រោះព្យាយាមឃើញទេលោកនិយាយឲ្យដល់នោះព្យាយាមអង្គុយប្រឹងស្ដាប់ពធទេណាហើយគួរឲ្យសរសើរគួរឲ្យគោរពទៀតដែលឯកឧត្តមនេះបើទៅឃោសនាស្លឹកឆ្នោតពីណាជាប់ពីហ្នឹងណាងាយរកបានទេទេណាហ្នឹងណាមានគោរពចិត្តណាសូមប្រគេនលោកម្ចាស់និគមវចនៈឲ្យពរទៀតលោកម្ចាស់ប្រកែជូនពរទេណាកណា កណាសូម បុណ្យកុសលដែលកើតឡើងសូមឧទ្ទិសថ្វាយប្រគេនដល់អតីតចៅអធិការវត្តគ្រប់ចំនួនហើយសូមឧទ្ទិសដល់បុព្វការីជនមេត្តាបិតាជីដូនជីតាដែលបាក់បែកចែកឋានទៅកាន់លោកខាងមុខទាំងអស់ជាពិសេសគឺមេត្តាបិតារបស់ឯកឧត្តមលោកជំទាវជីដូនជីតាម្ចាស់ទានប្រធានបុណ្យសូមឲ្យទទួលអដ្ឋមនុញ្ញផលកុសលផលបុណ្យសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នា អាយញោមញាតិពុទ្ធបរិស័ទប្រសង់អាចារ្យគណៈកម្មការចំណោះជើងវត្តនេះសូមទេវតាវត្ថុស័ក្តិសិទ្ធិមានឫទ្ធិជួយថែរក្សាការពារឲ្យបានសេចក្តីសុខចម្រុងចម្រើនមានដេកជះឈ្នះអស់មាសត្រូវគ្រប់ទិសទីទៅទីកន្លែងណាឲ្យមានអធិនុភាពប្រជាប្រិយភាពកុំឲ្យមានគេចំណែនគេនិន្ទាគេឈ្នានេះគេបៀតបៀនឡើយហើយសុខភាពក៏ល្អកុំឲ្យមានជំងឺឈឺអាពាធបៀតបៀនទាំងអ្នកជួយហែជួយហោមអ្នកថតរូបអ្នកចង់ភៅចិត្តបន្លែផ្លែឈើអ្នកចាត់ចែងក្នុងកម្មវិធីបុណ្យនេះទាំងអស់ប្រាថ្នាប្រយោជន៍ណាពរណាសូមទេវតាថែរក្សាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការថ្លាថ្លែងសម្ដែងសូមដកតំណែងបញ្ចប់ប៉ុណ្ណេះឯងអេវ៉ាំង។